បាទសូមជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាណាបាទនៅក្នុងថ្ងៃនេះគឺជាថ្ងៃទី23ពុកម៉ែបងប្អូនបាទគឺបងប្អូនបានធ្វើតម្រុយបាទចែកជូនឲ្យពុកម៉ែបងប្អូនដើម្បីយកទៅផ្សងសំណាងលេងនៅក្នុងថ្ងៃនេះថែមទៀតហើយណាហើយពុកម៉ែបងប្អូនដែលបានចូលមកទស្សនាពុកម៉ែបងប្អូនជួយចុច like ចុច share ម្នាក់មួយផងណាបាទពុកម៉ែបងប្អូនជួយ like ជួយ share ម្នាក់មួយផងដើម្បីយើងទទួលបានលៀបទទួលបានជ័យពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទខានចេញជាវីដេអូសម្រាប់លេខ free ចែកជូនឲ្យពុកម៉ែបងប្អូនយូរហើយបាទដោយសារតែពុកម៉ែបងប្អូនអត់ជួយ share ជួយ like អីសោះណាតោះឥឡូវជួយ like ជួយ share ឲ្យបងប្អូនម្នាក់មួយណាដើម្បីជាការលើកទឹកចិត្តឲ្យបងប្អូនបានធ្វើជាតម្រុយចែកជូនឲ្យពុកម៉ែបងប្អូនជារៀងរាល់ថ្ងៃបាទអឺថ្ងៃនេះគឺយើងមានអុកខ្ទង់ដូចសពមួយដងអញ្ចឹងបាទលេខតូចលេខធំពុកម៉ែបងប្អូនបាទសង្ឃឹមថាលេខរបស់យើងនៅក្នុងថ្ងៃនេះគឺយើងនឹងទទួលបានលៀបទទួលបានជ័យទាំងអស់គ្នាតោះឥឡូវយើងកុំឲ្យខាតពេលណាពុកម៉ែបងប្អូនជួយ share វីដេអូនេះម្នាក់មួយសិន comment ពាក្យថាហេងហេងឲ្យពុកម៉ែបងប្អូនណាដែលមិនទាន់បានជួយចុចជាវបាទសូមចុចជាវម្នាក់មួយផងបាទអញ្ចឹងយើងមានអូខ្ទង់10និងខ្ទង់8ណាបាទយើងមានខ្ទង់10ខ្ទង់8នៅក្នុងថ្ងៃទី23សម្រាប់ពេលម៉ោង4និងម៉ោង6អត់មានពេលម៉ោង1ទេពុកម៉ែបងប្អូនណាបាទសូមបញ្ជាក់បាទបញ្ជាក់សឹងតែគ្រប់វីដេអូមាននៅតែមានពុកម៉ែបងប្អូនគាត់ chat មកសួរសុំលេខម៉ោង1ម៉ោងអីបាទគឺបងប្អូនអត់មានបដោតទៅលើម៉ោង1ម៉ោងអីទេសម្រាប់បងប្អូនគឺបដោតទៅលើតែពេលម៉ោង4និងម៉ោង6ទេណាបាទតោះឥឡូវយើងមើលលេខតូចពុកម៉ែបងប្អូនអរគ្នាបាទ16បាទ16 17ពុកម៉ែបងប្អូន16 17ណាបាទនឹង86បាទ88អឺសម្រាប់លេខនេះគឺបើសិនជាមិនល្អគឺអត់យកមក free ចែកជូនឲ្យពុកម៉ែបងប្អូនទេបាទលុះត្រាតែលេខនឹងវាភាគរយខ្ពស់បានបានបងប្អូនហ៊ានយកមក free ចែកជូនឲ្យពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលគាត់តាមដាននៅតម្រុយរបស់បងអូនឬក៏តម្រុយរបស់ admin ពុកម៉ែបងប្អូនដឹងស្រាប់ហើយបាទគឺអត់មានចេះតែយកមក free ចែកជូនឲ្យពុកម៉ែបងប្អូនប្រេះផ្ដាស់ទេណាបាទតោះតែលេខនឹងវាភាគរយខ្ពស់បាទបានបងប្អូនហ៊ានយកមក free តោះសម្រាប់3លេខគឺមាន2គ្រាប់ពុកម៉ែបងប្អូន168ណាបាទ168 863បាទ863អឺលេខរបស់យើងគឺមានតែប៉ុណ្្នឹងទេអត់មានច្រើនទេពុកម៉ែបងប្អូនវាងាយស្រួលលេងពុកម៉ែបងប្អូនណាបាទយើងអត់ពិបាកលេងទេពីព្រោះលេខបងប្អូន free គឺវាតិចទេអត់មានច្រើនអីទេតែបើសិនជាពុកម៉ែបងប្អូនគាត់ចង់បានលេខដែលល្អនោះពុកម៉ែបងប្អូនអាចធ្វើការ chat មកបាទធ្វើការ chat មកតែពុកម៉ែបងប្អូនមុននឹងពុកម៉ែបងប្អូន chat មកយកហ្នឹងពុកម៉ែបងប្អូនធ្វើការ share វីដេអូនេះម្នាក់ម្ដងឬក៏ម្នាក់ពីរដងសិនណាចាំ chat មកបាទអញ្ចឹងតម្រុយរបស់យើងគឺមានតែប៉ុណ្្នឹងទេនៅក្នុងថ្ងៃនេះគឺមានលេខល្អទៀតហើយសង្ឃឹមថាចូលទៀតហើយនៅនៅក្នុងថ្ងៃនេះពុកម៉ែបងប្អូនអាចធ្វើការ chat មកបានបាទសូមអរគុណជូនពរហេងៗទាំងអស់គ្នាបាទ។